รัตนะติยสะวันเตมิยมคณะสมฤกษ์บองกงอัญชลิกราบนมัสการดาวจุมพกุลรัตนะไตรตั้งใบคือเมียนปุตโทสองได้เจรัตนะดาดงดำประสาปงพลลุสมกราบนมัสการดามไตรสองกรุบธนานกรรมตั้งอ้อนองปริจินจักกัมปิจีสติสการะดอกปงโพบรันโปดอลเย็ดโยมจุพุทธศาสนึกต่างอ้อแต่แต่สดับโยมกันนามาเพียบคือลายจีเรียงรอลไงไอ้ไงนี่คือไงจันปรำปีรู้แทบบอกนำรู้ทศพุทธศักราชปีก่อนตอนโดยhọสับรำใบตรงไงตีหมกไข่แทนมักราชนำปีปอนหมกไข่ปรำจังให้สัตว์ทุสับวรเย็นโยมพุทธบริษัทตั้งอ้อยมกันนามาเพียบสมแคลมนักกุลดอลกุญจ่าพุทธบริษัทตั้งอ้อแต่แต่กำลุกรองนูบรรดวลวิปัสสนาอุเรียสระมเตสไรแขกสิมเรียบได้ประดุจดามโดยลูกครูอนุกรสระมเตสไรให้ดำน้ำคือยมกันนะปอนไซให้นึงเราเอาจันท่าแต่เราจะประจำนองปีนี้จังให้สมดาลำนังได้ยัดโยมพุทธบริษัทจังโจรุมก่อสร้างกันได้จังหันไปส่องกันได้โยมไปส่องเปียดกันได้คือโจรุมตามโยมกันนามาเพียบโดยปัจจุบันนี้คือดอกนวมรีบจอมรวงใบโบรวงใบนั่นคือโดยโอนไสสายไสให้รีบจอมโต้มโยมนั่นคือเป็นครัวลูกก้อนปันแต่ดำนางมือกาขอเต้าหนุกนองกาก่อสร้างสถาปนานั่นคือโดยเราเอาจันท่าอย่างให้ยันโยมพุทธบริษัทจิตไงต่างอ้อคือโดยสารตีกระไรนี่คือจิตตีกระไรทำไมผมเมียนกลางคว้าขาดอย่างจ้าอย่างนั้นผมโดยรวงใบนั่นก็มันตวนรู้ตีสนาสนะเปรซองให้ตึกจีบแท้คือปปวนตึกนั่นก็ละอูให้โยมโดยยันโยมพุทธบริษัทได้บานจืนหมดตัวแล้วผมโยมได้บานหมดเฟอสมาธิปะบัดเยอะเที่ยวดอกไงปัจจัยมีญาติโยมพุทธบริษัทบานสะสูแต่เจ้าบอกโยมกันนามาเพียวรบวอลติกาเงียไอ้นึงไอจืนหมดเฟอหมดไงไอ้บานหรือก็เปลนาจังโมไอโมบานโปไอโมเฟอบานดูตีนี่ให้สงัดได้โยมปันเรียงอัตขันติดได้สายยังไงสายไงเองจังเตอโยมปันแต่นังตามาเกียร์ไรบอกกุญจ่าเย็ดโยมพุทธบริษัทคลาก็โจจัดนั่นเย็ดโยมดึกพุทธบริษัทคลาเกิดเมียนจะนับอารมณ์จังเจอโมกอะไรสงัดเองจังเตอบอกนังตามาเกียร์ไรนะโยมตามเจียสไรบ่เหียดโยมพุทธบริษัทเตะโบจังให้ยมกันนาสมแคลมนักคุณเหียดโยมได้บานโจรูมตั้งปีบังเกิดในมื้อเหียดโยมได้บานโจรูมขนมกาจิวได้ไอ้ขนมกาจิวคัมภีร์ไตรดอกถะกถาตูไอ้โจรูมจะสาบกะแลงปัญจอุกีไอ้โจรุมได้โซล่าให้กัมปี
តែញាតិញោមបានចូលរួមដោយប្រវេសណ្ដោក្រេ2ក្រេ3ហើយមានសម្ភារៈផ្សេងខ្ញុំណាហើយដូចខ្ញុំកណាបានជម្រាបចម្រើនពោហើយខ្ញុំណាកន្លែងនេះគឺខ្វះខាតដូចដីសម្រាប់ចាក់ផ្លូវផ្លូវយើងក៏វាមិនទាន់ស្រួលដែរខ្ញុំរៀងទៀបបន្តិចព្រោះបើចាក់ដីទៀតមិនដឹងប្រហែលឡានទៀតទេអញ្ចឹងដោយសារខ្ញុំកណាអាត្មាភាពបន្តធានបត់ពីម្សិលមិញព្រោះធានបត់ម្សិលមិញហ្នឹងគឺតាក់ទងនឹងពុទ្ធជ័យមង្គលនឹងពុទ្ធជ័យមង្គលហ្នឹងដូចខ្ញុំកណាអាត្មាភាពបានលើកហើយរឿងមង្គលហ្នឹងវាមាននៅគ្រប់ពេលណាក៏មានដែរប៉ុន្តែអាស្រ័យទៅលើមនុស្សអ្នកប្រព្រឹត្តអ្នកធ្វើបងចឹងហើយដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គបានត្រាស់ដឹងឡើងបងព្រះអង្គលើកនៅមង្គលតាក់ទងនឹងពុទ្ធជ័យមង្គលនឹងព្រះអង្គអត់មានយកអីទេញោមគឺយកបារមីទាំង10ហ្នឹងមួយជាទីពឹងមួយជាទីអាងបងប៉ុន្តែដោយសារញោមគាត់បានសាកស៊ូថាមនុស្សយើងមិនបានយើងអ្នកកាន់ពុទ្ធសាសនាមិនរបស់ខ្លះយើងលះមិនបានញោមលះអត់បានទី1គឺលោភៈទី2គឺទោសៈទី3គឺមោហៈទី4នោះគឺការប្រកាន់ញោមទី5ហ្នឹងចរិតស៊ីនហើយញោមស្គាល់ហើយចរិតស៊ីនណាញោមណោះបងចរិតស៊ីនគេថាចរិតពីកំណើតមកចាញ់ពីពោះម៉ែមកការពិតលោភៈទោសៈមោហៈហ្នឹងវាមានគ្រប់នៅគ្រប់មនុស្សញោមញោមខ្លះទាំងមិនបានអ្នកប៊ូសនឹងចេះចង់បានចេះខឹងចេះមានមោហៈវង្វេងវាដូចតែគ្នាទេញោមប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យអប់រំចិត្តជាប្រចាំព្រោះមនុស្សយើងទាំងមនុស្សប្រុសទាំងមនុស្សស្រីពេលដែលកើតមកលើកដំបូងយ៉ាងម៉េចញាតិញោមគឺរបស់ដែលជាប់មកតាមយើងអត់ពិបាកបង្រៀនគឺតណ្ហាបងហើយមួយទៀតដែលជាប់មកតាមយើងគឺអវិជ្ជាល្ងងមួយទៀតដែលជាប់មកតាមយើងគឺមេនៈការប្រកាន់នឹងប្រកាន់ថាជាអ្នកនេះជាអ្នកនោះអីចឹងទេញោមណោះចឹងទៅនៅពេលណាយើងប្រកាន់ថាអញល្អជាងគេអញប្រសើរជាងគេអញចេះជាងគេរស់សុខអត់ឃើញទេញោមណារស់សុខអត់ឃើញទេដូចខ្ញុំកណាបានស្ដាប់មានបណ្ឌិតស្រុកយើងទេព្រោះបណ្ឌិតនៅស្រុកយៈឯណោះញោមគាត់ថាអ្នកប៊ូសយើងនៅពេលណាតែដោះស្បង់ចំពោទៅវាអន់ជាងបណ្ឌិតបងនឹងពួកបណ្ឌិតគេថ្វាយអង្គមប៉ុន្តែសម្រាប់អ្នកប៊ូសគេអត់ថ្វាយអង្គមទេកាពិតมันខុសគ្នាទេញោមមិនថាអ្នកប៊ូសមិនថាយាយមិនថាតាទេពោលសំខាន់ផុតគឺគុណធម៌បងដូចខ្ញុំកណាធ្លាប់លើកហើយដូចលោកឪពុកអ្នកម្ដាយខ្លះមិនបានសិក្សារៀនសូត្របានខ្ពស់ដូចយើងទេប៉ុន្តែអាចផ្ដល់លុយកាក់ឲ្យកូនរៀនចប់ឌីប្លូមឲ្យកូនរៀនចប់បាក់ឌុបឲ្យកូនរៀនចប់បរិញ្ញាបត្រអនុបណ្ឌិតញោមប៉ុន្តែយើងរៀនមុខវិជ្ជាអីចេះមុខវិជ្ជាហ្នឹងញោមជួនកាលអ្នកខ្លះមិនចេះផងបងរៀនហើយបើអត់ចេះបង
โดยอุตหะท่าข้างทั่วเนี่ยได้เรียนอภิธรรมอ้อยมันใหญ่ไปสนใหญ่ไม่เกิดโยมอ้อยมันใหญ่เปรี้ยวนี้ใหญ่ไม่เกิดจังนั่งสำหรับเนี่ยได้ศึกษาเรียนโสดปันแต่เปรี้ยบางท่าสำคัญพอดบะดิโพลมเป็นเมียดิโพลมปล้องดิโพลมจัดนะบะดุปล้องบะดุปเผาจัดบะระยะบัดปล้องบะระยะบัดเผาจัดอนุบันดัดหรือกับบันดัดนกน้องจัดบ่ยืงปันแต่การปล้องไปเจนึงโดยเปรี้ยลูท่าดำโบ้งยังเรียนตรึกได้สันอยู่แผนกปะระยัดยังเรียนตรึกได้จ้ะแจ้งตัวจะปะดบัดปะดบัดปะดเวทใบจังใบยังเรียนใจภาษาสามัญท่าเราเป็นนายยังแจ้เฮ้ยยังอ่านวัดตัวนั่งโดยอุตหะท่าเนี่ยเรียนแต่ตรึกได้พอยมาเปล่านะโยมนี่นู่นสมาธิใจchoปั้นยังอัดบานเฟอร์ผมนะโดยปลายระบาดเจนคงจือกระทาประสันไปยังเรียนให้ยังอันบานอันวัดสมาหนังโซนโยมตรึกได้นี่ยัยให้มันเฟอร์สมาหนังโซนโดยนี่นะจังให้บานนะผู้เนี่ยปลายปิดประกอบเนี่ยปลายแจกดังถึงเพลาลูแจกดังถึงเพลาทั่วคือกินยัยโมเมียนจิวทั่วคุณทั่วนายโยมแต่บัดบังคุณทั่วแบบว่าจังเตียตอมนางเปรียสมาสัมพุทธมูลเหตุได้บันบังชนิดมีบอกต้องมาโชว์ใบคลาบังโยนในน้ำมาจิตตีปึ้งคือคลุนบังเตือนโยมคลุนบังเตือนอันเมนตีปึ้งเนี่ยในตีปึ้งเนี่ยนกเตยจังให้บานนกน้องจำน้อยเซ็งแต่บังโยบารมีหนึ่งโมจิตทมนั่นคือเมียนเตียนเซลในคำเมียปัญญาวิริยะคันเตสัจจะตุทานเมตตาหนึ่งเปคาหนึ่งสรุปต่างๆเวียดดอบเมนได้nhổโป้ở dưới nước ban mạ mùi hình nữ chẳng thấy việt thôi ai bóng chinh mì chẳng thấy bàn sạch mì nâng khơi được nó hỏi cứ khơi thà phụ sen na nâng mình ái vừa với anh ta rái đó Priya Maha Bồ Rò Bàn có chập đâm cái thà tu xạ cơ lần nhộm khăn xâm bá nâng Priya bộ cứ thà anh nâng pra vút nhộm nâng vút đấy nhưng mà vút bồng bùn bạc ca nâng cứ phơ oi Maha Bồ Rò nâng cứ khay khai hái ruột tàu nhộm cứ được cho nó hay có vấn đà oi ca tiếp xúc xong cái riêng nó cứ một bọ âm pi từ hàng cá chụp sang cái riêng nó cứ miên cầm lang khlang này nhỉ nhôm đừng ai rừng bây giờ vậy tao ai rừng lương nấm bộ nấm thom cua nó cứ pi mà dối tao pi dối nhôm ban đòi rất là bọc luôn nâng ta ca cho nó bọ một đo có mình ái bạc bướl chia chỉ vó được bao Priya Maha Bồ Rò nốt oi cầm rau bàn lời nhổ chẳng mình phiếp ở cha mình tên nhổ lùng đạp nó có krong mía có ban bản đôi oi Maha Mi nó cứ tăng lên bộ thôi oi phlên nó cứ lệ cho tự phlên nó hô chuẩn lịch tu tàu nhổm tá mình ái với oi chỉ vó rồi bao Priya Maha Bồ Rò mình tổ tức liếng xong bay ta môi đầm nọ miền lời nhộm bằng rìa bạch chẳng thấy bàn sạch mía từ bàn bàn đa lôi cái thạp lên chiếc đom sẽ là chẳng nhộm có hết đom sẽ là nó cứ thmò liệm một bề lư nè
bộ lệ cho một tùm liê cầm pul nôm tôi thom nắng có chuyện đạt phường hay có miền xanh hơi lang tàu cần đà là cảแต่ลูกมาดาลเปรียมหาบรอก็คลายเจี๊ยจะทำบุพาตึกคลายจิบกาอย่างโน้มโบเจี๊ยเปรียองตัววิ่งจังนั่นคือโดยอำนาจในการได้บอกองบานปะบันจังให้มันสดายเมียนั่นคือตัวบรรดาลอยเพลงวุฒิโยมเซนเซนนั่นคือเละจ่อหายใช่เจียบเพลิงโอ้นั่นลูกโมดอลเปรียกายเปรียมหาบุรอก็คล้ายเจียบบพาตึบโบเจียเปรียมหาบุรอตีดโยมจังให้มันสดายเมียนั่นคืนโดยชนะก็บรรดาลอยเพลงนั่นรงเงืเพลิงนั่นคือเละจ่อโมนั่งรงเงืเพลิงนู้เมียนปัวกระหอมเจ้าโยมเกิดหามือโต๊ะกระหอมโยมกระดาวกระเกิดหาประเฮลนั่งเพลิงหนรัวได้ขมิ้นนันดัดได้นึ่งแสงไอ้เพลงดงงืเพลิงนู้ก็คล้ายจิตตึบเมียเลี้ยจะตัดเลี้ยจ่อโมโบเจียเปรียมหาบุรอนั่นจังหยัดโยมจังบานจังเอ๋เธอไม่บ้านโยมโดยเพลิงแช่ปรีนเอาสะเรือดอเมริกจังโยมพอบะยนห่อหนึ่งโมเป็นลวดโมอ้อยหนึ่งจังป้องอันพอบะเต๋คือโดยนายในบารมีได้บองบานบำเพ็ญโมจังให้ลำดับอันปีโนก็ตัวบานบรรดาลอยเพลงไพ่กระดาวอย่างครั้งนึกเลี้ยเจ้าโมหนึ่งเพลงไพ่โนก็คลายเจียลมอัดเคลมจันกระสนาตึบเลี้ยเจ้าโมหนึ่งกิธารูเรียลให้สำหรับโบเจียมหาบุรอตีดโปเหตุเด็กน้อยบานสดายเมียคืนเด็กน้อยtừ ban bản đa oi phệ phình cái thà sạch ấy nhỉ nhóm đầy sạch nâng đầy sạch nâng cột mưa đầy sạch nâng lẹt lẹt nhóm pan té sạch tập sen hay cá đào phình và cá đào hay nâng đạt phình nâng té phình đầy sạch cột nó khai chia bột hạt tập kèo mình nỉ bột lệ chọc vĩnhปะระเวนเปรียหาไสรมหาปูติปรึกหนึ่งจังดาตอโมสดัดเมียก็บรรดาลอยเพลงได้พัวโปกระดาวงมโปดอนดาดเพลิงนึกเลี้ยจอมโมจังเพลงได้พัวนู้ก็แปรคลายจีเครื่องกีฬาสำอางเมียนคลันนึงคือกระโอบโยมเลี้ยโบเจียตีเปรียบบาทหนึ่งดอกปีตอมปีนุโมตตัวบันบรรดาละกัดงงเงิดอันตะกาโยมได้ละประกอบโปรมโดยองบุญโดยสังคมธาเปรียมหาบุรอนั่นคือการเพยคลายให้นั่งรวดจันเต่าโยมแต่ประกอบเมียนผลลื้อเปรียหัดตึกนั้นจะทำหมดลูกเลี้ยงงงเงิดโนอ้อยบัดเต่าจังเบอร์สำหรับยืงสามมันấy phải chỉ ruột hơi nhôm đó sàm nai nâng bàn tay bỏng nâng ọt miền cọt lại ông nai đã bọc trong mì tê chẳng thấy ban ca lệ sạch mì nâng mình ai vừa oi on the right đó priềm ha bổ ro đòi rứt rồi bọc luôn có chập đầm miền tu sạ có lớn có khẩn sầm ba giang cây lê nhôm chẳng thấy có bằng khom oi phụ rê puol nứng cứ trôi từ chập priềm ha bờ rò nứng mộ sầm lạp cho nhôm chẳng thấy tu sạch mì luôn ai nứng cứ bằng khom oi đầm ray kri mê khả lá đấy nhỉ nhóm trôi từ chết đám pu nục bẩn đa chẳng hay cử vi ở vụt nứng cứ bẩn đa sẹ bạc ca tha nay chào sệt thượt nè ai cho cọ tranh pi bà lăng này tì nieng cứ bà lăng đấy mình xong cú đau nè anh tề cứ xong cú đau dừng đằng xong cú đau dừng chẳng hay nó pil na đạp krong mì ria thì ria nâng máu
ដោយអំណាចរឹតដោយអំណាចរឹតដែលបំលែងទៅជាភ្លើងឆេះភ្លើងដែកសាច់ហ្នឹងព្រះអង្គអត់ព្រាថយទេប៉ុន្តែសម្រាប់យើងសាមញ្ញញាតិញោមរត់ហើយណាព្រោះផែចុះហើយព្រោះមិនអាចនៅជាប់បានទេព្រោះដោយសារអំណាចព្រះអង្គគឺព្រះអង្គយកខ្លួនជាទីពឹងណាខ្លួនឯងជាទីពឹងញោមហ្នឹងអញ្ចឹងគឺគ្រាន់តែខ្ញុំកណាអាត្មាភាពលើកចំណុចខ្លះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងនឹងអញ្ចឹងហើយដោយសារតែថ្ងៃស្អែកហ្នឹងគឺដល់ថ្ងៃសិលទៀតហើយញោមអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទយើងបានអញ្ជើញមកវត្តអញ្ចឹងហើយក៏ខ្ញុំកណាអាត្មាភាពនឹងលើកតាក់ទងនឹងសិល5បន្តិចព្រោះខាងចំដើម្បីបញ្ចូលនៅក្នុងពុទ្ធជ័យមង្គលនេះចឹងសាធុសប្បុរសញាតិញោមដែលជាពុទ្ធបរិស័ទយើងដែលជាពុទ្ធបរិស័ទហ្នឹងគឺដូចយើងសិក្សាហ្នឹងខ្ញុំកាលណាលើកហើយគឺសិក្សាទៅតាមសាលាខ្លះតាមការអានសភៅខ្លះសិក្សាមនុស្សនៅជុំវិញខ្លួនយើងខ្លះចឹងដូចនៅក្នុងសាលារៀនញោមនៃទីក្រុងមួយហ្នឹងគឺមានសិក្សានុសិស្សហ្នឹងគឺច្រើនពាន់នាក់ញោមហើយលោកគ្រូហ្នឹងបង្រៀនសិស្សចង់ឲ្យចេះទាំងអស់ពោមិនថាគ្រូអ្នកណាទេញោមសំបីតែខ្ញុំកាលណាក៏ចង់ឲ្យសិស្សរៀនទៅបានចេះឆ្លាតវាងវៃដែលញោមនឹងអត់មានគ្រូណាដែលបង្រៀនសិស្សហើយមិនចង់ឲ្យសិស្សចេះទេហើយប៉ុន្តែគុណចាស់ញាតិញោមសិក្សាមើលយើងចូលពិចារណាទាំងអស់គ្នានៅក្នុងបណ្ដាសិស្សទាំងអស់មានលក្ខណៈមិនដូចគ្នាទេនេះស្មារតីប្រៀបធៀបទេញាតិញោមសិស្សខ្លះធឿតស្គមខ្ពស់ទាបសខ្មៅមានក្រស្លូតកាយឆ្លាតល្ងងខ្លាំងខ្សោយតកូលខ្ពងខ្ពស់ថោកទាបឈឺច្រើនឈឺតិចអាយុវែងអាយុខ្លីពលៈនឹងលៈចឹងអានឹងគឺមានច្រើនយ៉ាងចឹងហើយដល់ញាតិញោមពុទ្ធបរិស័ទយើងអ្នកដែលមកសុំសិលអ្នកដែលមករក្សាសិលហ្នឹងគឺមានច្រើនមែនញោមដូចខ្ញុំកណាធ្លាប់ប្រគេនធ្លាប់ពិតប្រគេនដល់ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺដូចសំបីតែមនុស្សយើងក៏ព្រះអង្គមានការបែងចែកមនុស្សទៅតាមប្រភេទមនុស្សដែរញោមតិចចុះរួមយើងដឹងតែប្រភេទមនុស្សយ៉ាងម៉េចចឹងញាតិញោមណាហ្នឹងដូចពាក្យថាមនុស្សហ្នឹងខ្ញុំកណាអាត្មាភាពធ្លាប់លើកមកច្រើនញោមផ្សព្វផ្សាយនឹងដូចថាញោមខ្លះថាដែលគុណណានិយាយធัวតាដែលការពិតញោមខ្លះក៏ចូលចិត្តតាពាក្យដែលហ្នឹងខ្ញុំណាមិនចាំផងដូចពាក្យថាមនុស្សញោមគឺមកពីពាក្យម្នាក់ចិត្តដល់ពីបោកនឹងឧស្សាហ៍គេថាខ្ពងខ្ពស់មនុស្សដូច្នេះមនុស្សប្រែថាម៉េចញោមសត្វដែលមានចិត្តខ្ពងខ្ពស់ជាងដេរិឆានគឺត្រង់ស្គាល់ខុសត្រូវស្គាល់ល្អអាក្រក់ហើយមនុស្សអាចវឹកហាត់ចិត្តដើម្បីចម្រើនគុណធម៌តាមរយៈអំពើល្អដូចជាធ្វើទានរក្សាសិលចម្រើនមេត្តាភាវនាចំណែកឯសត្វដេរិឆានមិនមានឡើយញាតិញោមដូចញោមមើលដូចនៅក្នុងសិល5ដូចនៅកម្ពុជាយើងអ្នកសុំសិល5ច្រើនញោមអ្នកខ្លះបានអញ្ជើញមកសុំនៅវត្តទៅញោមខ្លះក៏គាត់សុំនៅផ្ទះផ្ទាល់ហ្នឹងសុំនៅផ្ទះទៅញោមខ្លះក៏គាត់ថាដឹងសុំនៅផ្ទះមិនទេហើយបើសិនបើយើងសុំសិលទៅយើងទៅវត្តពោសុំសិលទៅវត្តប៉ុន្តែការពិតមិនមែនទេណាញោមយើងសុំសិលយើងនៅផ្ទះយើងក៏បានដែរព្រោះសិល5គឺជាគ្រឿងវាស់វែងកម្រិតសភាពជាមនុស្សមានក្នុងខ្លួនប៉ុន្មានភាគរយញោមដូចញោមធ្លាប់ស្ដាប់ឲ្យប្រមាណហើយប្រៀបបាននឹងឧបករណ៍វិទ្យាសាស្ត្រដែលវាស់កម្ដៅនៅក្នុងខ្លួនមនុស្សឈ្មោះមួយទៀតគេហៅថាអីញោមសៃតនតាមៀតណាញោម
ពីវះកម្ពស់ចឹងទៅអញ្ចឹងអ្នកដែលប្រព្រឹត្តអ្នកដែលកាន់សិល5ហ្នឹងគឺមិនត្រឹមតែជាឧបករណ៍សម្រាប់វះសារជាតិមនុស្សប៉ុណ្ណោះទេថែមទាំងអាចរារាំងនៅបាបកម្មនឹងពីវរាហើយផ្ដល់មកវិញនៅអនិសង្ឃហើយនឹងសេចក្តីសុខដ៏អស្ចារ្យថែមទៀតញោមអញ្ចឹងនឹងសិល5អញ្ចឹងសាធុសប្បុរសញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងនៅក្នុងសិល5ហ្នឹងគឺព្រះពុទ្ធទ្រង់ផ្ដាំកុំសម្លាប់សត្វទី2កុំលួចឲ្យទ្រព្យគេបាត់ទី3ទប់ស្កាត់កំខុសក្នុងកាមទី4មុសាកំពូលចរចាកុហកក្មេងតាមទី5កំផឹកសូរាញៀនញ៉ាំសត្វតែព្រះហាមបើតាមបានសោកញោមហ្នឹងដែលព្រះអង្គទ្រង់បញ្ញត្តិទុកមកហ្នឹងបើយើងប្រព្រឹត្តទៅតាមអាវាតរបស់ព្រះគឺបានសេចក្តីសុខមកចឹងហើយសាធុសប្បុរសញាតិញោមជាពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រាស់សម្ដែងថាអតិសីលੰបតិដ្ឋាចៈករយានៈនញ្ចៈមេតុកាំងបមុខੰសព្វធម្មមានណੰតាស្មាសីលੰវិសោធិយេសិលជាខាងដើមជាទីតាំងជាមេនៃករយានធัวនិងជាប្រធាននៃធัวទាំងពួងព្រោះហេតុនោះបុគ្គលគូជំរះនៅសិលបងចឹងនឹងក្រុមខ្ញុំកណាអាត្មាភាពលើកឧទាហរណ៍មកប៉ុណ្ណឹងចោះញោមដោយសារថានៅកន្លែងហ្នឹងគឺមានការដូចនៅរោងបាយនោះជាងធ្វើនៅរោងបាយហើយនៅជាងកំពុងតែរៀបចំកន្លែងតូបកត់ហ្នឹងណាញោមកត់តូចហ្នឹងបងហើយនៅខាងមុខហ្នឹងគឺភុពេទ្យគេមកបាញ់ថ្នាំអញ្ចឹងទៅសំឡេងរៀងចូលបន្តិចបងចឹងហើយញោមស្ដាប់ប៉ុណ្ណឹងចោះបងណាហើយបើខុសឆ្គងខុសត្រូវយ៉ាងណាក៏សូមឲ្យគុណចាស់ញាតិញោមខន្តីភេទទូផងក៏សូមអនុមោទនាថ្វាយគុំលាចម្រើនពរលាចាំស្ដាប់បន្តបង